្តកំពង់ធំនឹងមានប្រព័ន្ធធារាសាស្ត្រថ្មីគ្រប់ដណ្ដប់ក្រុងស្រុក5អាចស្រោចស្រពលើផ្ទៃដី300,000ហិកតាឯកឧត្តមថោជាថារដ្ឋមន្ត្រីក្រសួងធនធានទឹកនិងឧតុនិយមកាលពីថ្ងៃទី11ខែឧសភាឆ្នាំ2024បានចុះពិនិត្យការងារត្រៀមបើកការដ្ឋានគម្រោងសាងសង់ប្រព័ន្ធធារាសាស្ត្រទំនប់កំកូស្ថិតក្នុងស្រុកកំពង់ស្វាយខេត្តកំពង់ធំទីតាំងសំណង់ទំនប់កំពង់គោមានចម្ងាយប្រមាណ15គីឡូម៉ែត្រពីទីរួមខេត្តកំពង់ធំផ្នែកខាងក្រោមតាមបណ្ដោយស្ទឹងសែនស្ថិតនៅក្នុងភូមិកំពង់គោលើឃុំកំពង់គោស្រុកកំពង់ស្វាយខេត្តកំពង់ធំគម្រោងសាងសង់ប្រព័ន្ធធារាសាស្ត្រទំនប់កំពង់គោនេះគ្របដណ្ដប់ក្នុងក្រុងស្រុកចំនួន5នៃខេត្តកំពង់ធំដែលរួមមានក្រុងស្ទឹងសែនស្រុកកំពង់ស្វាយស្រុកសន្ទុកស្រុកប្រាសាទបលាំងនិងស្រុកសណ្ដាននិងមានសក្តានុពលស្រោចស្រពលើផ្ទៃដីបង្កបង្កើនផលប្រមាណ300,000ហិកតារួមមានដំណាំស្រូវនិងដំណាំរួមផ្សំគ្រប់ប្រភេទព្រមទាំងបម្រើដល់ការប្រើប្រាស់ក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្អូនប្រជាពលរដ្ឋសូមបញ្ជាក់ថាការងារសំខាន់នៃគម្រោងសាងសង់ប្រព័ន្ធធារាសាស្ត្រទំនប់កំកូរួមមានសំណង់កាត់ស្ទឹងសែនប្រវែង280ម៉ែត្រសំណង់សិលប្ការឲ្យទូចធំចំនួន120កន្លែងស្ដារស្ទឹងស្លាប់25គីឡូម៉ែត្រសាងសង់ទំនប់សន្ទឹងសែន30គីឡូម៉ែត្រនិងរៀបថ្មជើងទេរច្រាំងស្ទឹង5គីឡូម៉ែត្រ